ន្តពេលនេះខ្ញុំបាទសូមអានលិខិតជូនការីនិពន្ធដែលរៀបរៀងឡើងដោយលោកហ៊ឿនវឹកប្រធានអង្គការសម្លេងខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យ KVD ក្នុងទីក្រុងតាកូម៉ារដ្ឋ Washington សហរដ្ឋអាមេរិកដែលមានខ្លឹមសារដូចតទៅការចុះហត្ថលេខារបស់លោកហ៊ុនសែនជាមួយមេដឹកនាំវៀតណាមកាលពីថ្ងៃទី5ខែតុលាឆ្នាំ2019ជុំវិញលទ្ធផលនៃការបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរបាន 84% នោះគឺជាការបំផ្លាញជាតិធ្ងន់ធ្ងរកិច្ចព្រមព្រៀងព្រំដែននេះបានធ្វើឲ្យមានការលើកឡើងពីក្រុមអ្នកតាមដានសង្គមថាបានធ្វើឲ្យបាត់បង់ទឹកដីខ្មែរជាច្រើននិងពុំមានដំណោះស្រាយសម្រាប់ពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសដោយសារការចុះហត្ថលេខានោះធ្វើឡើងគណៈបកប្រជាជនកម្ពុជាកំពុងគ្រប់គ្រងរដ្ឋសភាជាតិដោយបកតែមួយតាមរយៈការបោះឆ្នោតខុសច្បាប់កាលពីខែកក្កដាឆ្នាំ2018កន្លងទៅក្រៅពីនេះរបបលោកហ៊ុនសែនពុំបានបង្ហាញរបាយការណ៍នៃកិច្ចព្រមព្រៀងនោះជាសាធារណៈឡើយរីឯប្រធានគណៈកម្មការព្រំដែននៃរបបផ្ដាច់ការបច្ចុប្បន្នគឺលោកវ៉ាកំហុងនិយាយថាទំហំនៃប្រទេសកម្ពុជាគឺមាន 181,035 គីឡូម៉ែត្រក្រឡាប៉ុន្តែនៅពេលវាស់ជាក់ស្ដែងយើងឃើញលទ្ធផលសល់ប្រមាណចាំគិតតទៅទៀតនេះគឺជាសម្ដីគ្មានការទទួលខុសត្រូវរបស់មន្ត្រីលោកហ៊ុនសែនបើតាមលោកវ៉ាកំហុងកិច្ចព្រមព្រៀងលើព្រំដែន 84% នេះគឺធ្វើឡើងតាមរយៈកិច្ចព្រមព្រៀងបំពេញបន្ថែមឆ្នាំ2005ដែលផ្ដល់សុពលភាពដល់កិច្ចព្រមព្រៀងកម្ពុជាវៀតណាមឆ្នាំ1985កិច្ចព្រមព្រៀងឆ្នាំ1985គឺជាកិច្ចព្រមព្រៀងខុសច្បាប់ទាំងច្បាប់ជាតិនិងអន្តរជាតិពីព្រោះកាលនោះកម្ពុជាស្ថិតក្រោមនឹមអាណានិគមរបស់យួនហើយរដ្ឋាភិបាលលោកហ៊ុនសែនពេលនោះពុំទទួលបានការទទួលស្គាល់ពីសហគមន៍អន្តរជាតិឡើយលើពីនេះទៅទៀតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991ក្នុងឧបសម្ព័ន្ធទី5មាត្រា1ចំណុច2ខបានតម្រូវឲ្យកម្ពុជាលុបចោលនូវកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យភាពនៃដែនដីរបស់ខ្លួននេះបានសេចក្តីថារាល់កិច្ចព្រមព្រៀងរវាងកម្ពុជាជាមួយនឹងបរទេសមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ត្រូវចាត់ទុកជាមុខៈប៉ុន្តែលោកហ៊ុនសែនបានធ្វើឲ្យកិច្ចព្រមព្រៀងព្រំដែនក្នុងឆ្នាំ1985ជាមួយយួនរស់ឡើងវិញតាមរយៈការចុះហត្ថលេខារបស់គាត់លើកិច្ចព្រមព្រៀងបំពេញបន្ថែមឆ្នាំ2005ក្រោយពេលគាត់គ្រប់គ្រងអំណាចតែម្នាក់ឯងបន្ទាប់ពីធ្វើរដ្ឋប្រហារដណ្ដើមអំណាចក្នុងឆ្នាំ1997រួចនោះនៅពេលនោះលោកហ៊ុនសែនបានចុះហត្ថលេខាលើការបោះបង្គោលព្រំដែនជាមួយយួនបាន 84% ពេលនេះដោយផ្អែកលើកិច្ចព្រមព្រៀងបំពេញបន្ថែមឆ្នាំ2005នោះទៀតក្រោយពេលដែលគាត់បានរំលាយគណៈបក្សសង្គ្រោះជាតិដើម្បីគ្រប់គ្រងសភាតែម្នាក់ឯងដូច្នេះការចុះហត្ថលេខារបស់លោកហ៊ុនសែននៅថ្ងៃទី5ខែតុលាកន្លងទៅនេះគឺជារឿងខុសច្បាប់ទាំងទង្វើនិងជាទង្វើក្បត់ជាតិការដែលលោកហ៊ុនសែនចុះហត្ថលេខាលើកិច្ចព្រមព្រៀងព្រំដែនទាំងបំពេញឆន្ទៈពលរដ្ឋបែបនេះគឺជាការដើម្បីបំរើផលប្រយោជន៍យួនដើម្បីបំពេញមហិច្ឆតាដំណើរឆ្ពោះមកទិសខាងលិចរបស់យួននិងដើម្បីអាចឲ្យយួនជួយការពារអំណាចរបស់គាត់ដើម្បីគ្រប់គ្រងខ្មែរដូចសម័យលោកម្ចាស់បាត់ដំបងគ្រប់គ្រងខ្មែរបំរើសៀមអញ្ចឹងដែរបាទសូមជម្រាបថាខ្លឹមសារនៃលិខិតមកកាន់ការិយានិពន្ធដែលរៀបរៀងឡើងដោយលោកហ៊ឿនវឹកប្រធានអង្គការសម្ដែងខ្មែរដើម្បីប្រជាធិបតេយ្យហៅកាត់ថា KVD ក្នុងទីក្រុងតាកូម៉ានៃរដ្ឋ Washington សហរដ្ឋអាមេរិកនេះមិនបានឆ្លុះបញ្ចាំងទស្សនៈរបស់សារព័ត៌មាន The Cambodia Daily នោះឡើយ។